ៅពេលនេះនេះខ្ញុំសូមជម្រាបជូនអំពីសមាជិករបស់កីឡាករគូពិសេសទី2បង្កើក្រហមឡុងសំណាងទម្ងន់60គីឡូក្រាមជាកីឡាករមកពីក្លឹបសាឡវ័នកីឡាបង្កើខៀវញ៉ែសិតទម្ងន់60គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបអេភូថងកីឡាបាទសូមជូនសមាជិកកីឡាករគូពិសេសទី2បង្កើក្រហមឡុងសំណាងអាយុ20ឆ្នាំទម្ងន់60គីឡូក្រាមកម្ពស់1.70ម៉ែត្រទីលំនៅបច្ចុប្បន្ននៅភូមិមេម៉ងឃុំមេម៉ងស្រុកមេមត់ខាត់ត្បូងឃ្មុំប្រកួតបាន20ដងឈ្នះ15ដងចាញ់4ដងនិងស្មើ1ដងបដូរគូប្រកួតសម្លាប់បានចំនួន5ដងប្រកួតចុងក្រោយឈ្នះពិន្ទុកីឡាករមនកំឡុងខ្វាញ់គុំគ្រូតាមរបៀបរំលឹកគុំគ្រូគ្រូវឹកកលុកឡុងសាឡវ័នបាទមកពីក្លឹបសាឡវ័នកីឡាអង្គគៀវញេសិតអាយុ20ឆ្នាំទម្ងន់60គីឡូក្រាមកម្ពស់1.68ទីនៅបច្ចុប្បន្ននៅភូមិព្រៃចំបោកឃុំស្រីសន្ធោខេត្តកំពង់ចាមប្រកួត15ដងឈ្នះ11ដងចាញ់2ដងស្មើ1ដងដូគូប្រកួតសម្លាប់7ដងបាទក្រុមវឹកលោកអេពូថងមកពីក្លឹបអេពូថងកីឡាចក្រមត្រៀមប្រងព្រៀបប្រកួតគូពិសេសទី2ទឹកទី1ហើយឥឡូវនេះយើងឈានចូលមកក្នុងការប្រកួតគូទី2គូពិសេសគូទី2នេះទៅបង្គោលក្រហមកីឡាករឡុងសំណាងកីឡាករឡុងសំណាងនេះមកពីក្លឹបសារវ័នកីឡាហើយចំណែកឯកីឡាបុកគូគៀវគឺកីឡាករញេសិតកម្ពស់កម្ពស់នោះគឺប្រហាក់ប្រហែលគ្នាហើយគាត់ឆ្វេងរបស់សំណាងញេសិតធ្វើមិនដឹងទេញេសិតសងស្ដាំមកវិញឆ្វេងមួយទៀតរបស់សំណាងញេសិតធ្វើមិនដឹងទៀតច្រងជ្រុំជើងចូលទៀតញេសិតអាខាងស្ដាំនឹងទទួលរងទម្ងន់ជើងរបស់ឡុងសំឡាងនេះពីរជើងហើយតែទល់មួយទៅមួយមកដូចគ្នាហើយទៀតញេសិតមិនទាន់ក៏ជ្រួលឡើយទេនៅវាយតាមតំណាណៃធាក់ទល់រៀងខ្លួនតែឡងមើលគ្នាឥឡូវនេះស្ថិតនៅក្នុងស្ថានភាពត្រូវស្វាលេងបាហីនៅឈរញាក់អញ្ចើមដាក់គ្នាសិនមើលស្ទៀបសុងលក្ខណៈបច្ចេកទេសសិនកន្លែងណាអាចស៊ីបានកន្លែងណាអាចលូបានកែតុលរបស់ញេសិតឡុងសំណាងជ្រុំជើងសេះចូលតែប៉ុន្តែវាអត់ទាន់បានធ្វើអីដែរដេចអាចឆ្វេងហើយខាវអាស្ដាមមួយទៀតញេសិតថយផុតទៀតអមទៀតកែតុលទៀតរបស់សំណាងម៉ាត់ស្ដាំរបស់សំណាងគ្មានប្រសិទ្ធភាពញេសិតកិច្ចទាន់ធាក់ទល់ឆ្វេងធាក់ទល់ស្ដាំមួយទៀតរបស់ឡុងសំណាងញេសិតធាក់ទល់វត្តស្ដាំរបស់ឡុងសំណាងចូលថ្នក់មែនចូលថ្នក់ឯងបារះជាប់មកមើលញេសិតដូចចូលចិត្តលេងដៃវិញយ៉ាបាយមិនទាន់ធ្វើឲ្យទស្សនិកជនជក់ចិត្តដល់ឡាយគូនេះគេរែកអាចឆ្វេងរបស់ញេសិតចំលើផ្ទៃមុខសំឡាងហើយសំឡាងគាត់ឆ្វេងញេសិតបတ်ជាប់យកអាស្ដាំធាក់ទល់ទៀតញេសិតធ្វើមិនដឹងធាក់ទល់សងទៅវិញម៉េចនៅឡើយខាវឆ្វេងសំឡាងគេរែកឆ្វេងសំឡាងធាក់ទល់ចប់ទឹកទី1សូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មុខដោយស្រាបៀកិនស្បើកជាស្រាបៀកិនស្បើកមើលឈ្នះរង្វាន់ម៉ូតូធំនិងរថយន្ត Ford Ranger ស៊េរីថ្មីឆ្នាំ2014
បាទរង្វាន់គឺបានចែកជូនដល់ដែរអតិថិជនគ្រប់ទីកន្លែងគ្រប់ខេត្តនិងក្រុងក្នុងទូទាំងប្រទេសជាណាចក្រកម្ពុជាបាទសូមអរគុណដល់ស្រាបៀកិនស្បឺកដែលនាំជូននៅកាដូពិសេសដល់គូស្វាមីភរិយាថ្មីផងដែរក្នុងកម្មវិធីកិនស្បឺកបាទអពីពីពីផ្អែមល្ហែមដោយទឹកឃ្មុំរង្វាន់រួមមានទូទស្សន៍ HD LED ចំនួន100គ្រឿងម៉ូតូ Yamaha SZ ចំនួន10គ្រឿងនិងរង្វាន់ធំរថយន្ត Ford Ranger ឆ្នាំ2014មួយគ្រឿងរួមជាមួយនឹងសភើកត់ចំណងដៃបាទនិងស្រាបៀជាច្រើនកែផងដែរ Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់អ្នកឲ្យទឹកចិញ្ក្រៅគូពិសេសទី2ទឹកទី2បន្តទស្សនាការប្រកួតគូពិសេសទី2ក្នុងទឹកទី2បង្គោលក្រហមកីឡាករលងសំឡាងបង្គោលខៀវកីឡាករញេសិនស្ដាំឲ្យឆ្វេងទៀតរបស់លងសំឡាងសេវាចាប់អោបគ្នាច្រែងជើងគ្រុឌរុញកីឡាករញេសិនផ្ដួលញេសិននៅមិនទាន់ចេញនៅឡើយនៅទប់ទល់ស្ថានភាពធ្វើព្យុះធ្វើភ្លៀងរបស់កីឡាករលងសំឡាងនៅឡើយឯងម៉ាក់ស្ដាំរបស់ញេសិនអោមួយទៀតណាលូកមួយណាំកែងរបស់សំណាងឆ្វេងរបស់សំណាងស្ដាំរបស់សំណាងញេសិតបាត់ជាប់ទាំងសងខាងបាត់យូយូគួងអេដៃនឹងគ្រោះថ្នាក់ដែរគាត់ស្ដាំសងរវិញរបស់ញេសិតបោះបោះជង្គង់មួយទៀតដៃចេញមកខាងក្រៅជើងវៀនអាញាកណ្ដាលញេញមួយទៀតម៉ាត់ស្ដាំរបស់សំណាងអាវស្ដាំមួយទៀតត្រូវធាក់ទល់របស់ញេសិតវត្តអាឆ្វេងរបស់សំឡាងចង់ប៉ើងថែមឆ្វេងមួយទៀតវត្តអាស្ដាំមួយទៀតឆ្វេងស្ដាំបោះជង្គង់ឆ្វេងក៏បានត្រូវជង្គង់ស្ដាំរបស់ញេសិតជង្គង់ស្ដាំរបស់ញេសិតរុញសំឡាងផ្អាប់ទៅនៅមង្គលសអាយ៉ូអាឆ្វេងឡើងចង់ផុតក្បាលរបស់កីឡាករញេសិតឆ្វេងស្ដាំឆ្វេងស្ដាំសំឡាងទាត់ស្ដាំសងទៅវិញឆ្វេងរបស់ញេសិតសំឡាងប្រងម៉ាត់ស្ដាំមួយទៀតគាត់ឆ្វេងមួយទៀតរបស់លងសំឡាងលងសំឡាងគាត់លងសំឡាងគាត់ឆ្វេងលងសំឡាងគាត់ឆ្វេងគេសិតហោះចូលបោះជង្គង់ជង្គង់ឆ្វេងជង្គង់ស្ដាំរុញគ្នាផ្អឹបលើខ្សែសង្វៀនទៀតលោកអាញាកណ្ដាលញេចេញសិនឆ្វេងរបស់លងសំឡាងម៉ាត់ស្ដាំរបស់ឡងសំឡាងគ្មានប្រសិទ្ធភាពគាត់ឆ្វេងរបស់ឡងសំឡាងពីរជើងទួនទួនចូលបោះជង្គង់ឆ្វេងរបស់ញេសិតហើយមកស្ដាំមួយទៀតអញ្ញាកណាញេទៀតឆ្វេងរបស់សំឡាងមកស្ដាំមិនចំគោលដៅធាក់ទួលរបស់ញេសិតបោះជង្គង់របស់ញេសិតហើយមកស្ដាំមួយទៀតតែត្រូវអាឆ្វេងរបស់រុញផ្ដួលទៅទៅពីលេណាបោះតនៅខាងក្រោមលេណារុញចាក់ចូលញោញទៅទាំងអស់គ្នាហ្នឹងមែនតែចង់ដួលវាលឿនណាស់ក៏បានឯងតោងកទៅឡងសំឡាងគាត់ស្ដាំថែមទៀតឆ្វេងញេសិតនៅតែរត់ចូលបោះជង្គង់ស្ដាំរបស់ញេសិតរុញកាច់ដួលថែមមួយទៀតអេអត់អីទេអានឹងស្ថានភាពនៅកំពុងជាប់គេហៅសកម្មភាពកំពុងតែបន្តបើសិនជាដួលហើយយើងទៅទាត់ថែមអានឹងអត់អីទេតែសកម្មភាពនៅជាប់រហូតចូលបោះជង្គង់របស់ញេសិតថែមជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំរបស់ញេសិតឡងសំឡាងកំពុងគ្នាដួលហ្មងរុញគ្នាទៅទាំងអស់ចាប់ទី2បាទសូមអរគុណដល់ Gensberg ឈ្នះមេដាយមាសពីកម្មវិធី World Beer Award នៅក្នុងចក្រភពអង់គ្លេសគួររំលឹកផងដែរថាកាលពីខែមិថុនា2014 Gensberg ក៏បានទទួលនៅមេដាយមាសពីស្ថាប័ន Mong Selection នៅក្នុងទីក្រុងប៉ារីសម្ដងរួចមកហើយនេះសូមបញ្ជាក់ឲ្យឃើញថាជា Men Brew Master អ្នកជំនាញផលិតស្រាបៀរអាល្លឺម៉ង់ដែលធ្លាប់ឈ្នះមេដាយមាសជាច្រើនគ្រឿងរួចមកហើយនោះនៅពេលនេះលោកបន្តឈ្នះមេដាយមាសចំនួន2គ្រឿងបន្ថែមទៀតជាមួយនឹង Gensberg Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ពីសាគ្រឿងសាវឹងកំបាក់បោះអ្នកឲ្យទឹកចេញក្រៅគោពិសេសទី2ទឹកទី3ហើយឈានចូលការប្រកួតនៅក្នុងទឹកទី3រវាងកីឡាករលងសំឡាងគាត់បានចូលជើងរន្ទះរបស់កីឡាករលងសំឡាងចេញឆ្វេងចេញស្ដាំមកឆ្វេងទៀតឆ្វេងទៀតរបស់សំឡាងហោះចូលបោះជង្គង់ស្ដាំរបស់ញេសិតប្រុងឡើងថែមទៅមួយទៀតមិនបានទេក៏បានអនុគេបបួលគេបបួលតែឡើងជង្គង់ខ្លាំងពេកហើយទាត់ឆ្វេងរបស់ចាប់បានគ្រារុញគ្រាផ្ដួលទៅទាំងពីរទៀតអា
បងអ្នកអាដួលពីខាងលើមិនប្រកាសថាល្អជាងអានៅខាងក្រោយវាបាទខាងក្រោយមានទល់ជាប់អានឹងធ្ងន់ធ្ងរហ្មងអាយអើយបោះជង្គង់ស្ដាំរបស់កីឡាករលងសំណាងបានល្អគេថាចាប់កពោះចាប់ឲ្យជាប់ណាចាប់អត់ជាប់អត់បានទេអញ្ចឹងក៏ដោយកីឡាករបដាល់យើងអញ្ចឹងតែបើថាអោបអោបឲ្យអណែនមកតែឲ្យច្រឡោះគឺគេឡើងជង្គង់បានណាអត់ទៀតឆ្វេងរបស់លងសំឡាងឆ្វេងរបស់លងសំឡាងឆ្វេងរបស់លងសំឡាងចូលបោះជង្គង់ស្ដាប់រុញគ្នាប្រងបបួលចេញក្រៅសង្វៀននេះកុំទៅហើយទៅស្ងៀមសិនបាទជួយជួយជួយសិនជួយសិនពីនេះបោលហើយដោយអាតូរ៉ូអញ្ចឹងបោលមកគ្នាមែនតើនោះជ្រុំជើងសេះចូលរបស់ញ៉េសិតគាត់ឆ្វេងផាត់របស់លងសំឡាងឆ្វេងស្ដាំរបស់លងសំឡាងតែត្រូវជង្គង់ឆ្វេងស្ដាប់ចំមកទៅទៀតហើយអូពីនេះពិតជាស្រឡាញ់គ្នាមែនបើថាទៅណាទៅទាំងពីរហ្មងថាដួលដួលទាំងពីរថាទាត់ទាត់ទាំងពីរមើលទៀតចូលធាក់ទល់ទៀតសំឡាងនឹងទាត់ទាត់ពេកហើយហើយការរងរបស់ញ៉េសិតនឹងរងពេករងឡើងក្រហមដៃអើតែធាក់ទល់របស់ញ៉េសិតឆ្វេងរបស់លងសំឡាងញ៉េសិតរលចូលបោះជង្គង់ស្ដាំបានមកជង្គង់បាទហើយដូចជាមិនសូវស្នាក់ដែរអាចូលបោះចំហៀងបោះចំហៀងចូលអាកដៀតអមចាំងនេះផុតតាត់ស្ដាំរបស់លងសំឡាងសងស្ដាំទៅវិញរបស់ញ៉េសិតជង្គង់ស្ដាំស្ដាំមួយទៅមួយមកកាច់គ្នាផ្ដួលទៅទាំងពីរទៀតឆ្វេងរបស់លងសំឡាងញ៉េសិតនៅតែចូលឆ្វេងរបស់លងសំឡាងញ៉េសិតចាប់ជើងជាប់ប្រុងជួស្រែជួអត់បានវាគៀកនឹងខ្សែសង្វៀនពេកហើយគាត់ស្ដាំរបស់លងសំឡាងប្រុងចេញឆ្វេងទៀតឆ្វេងរបស់ញ៉េសិតម៉ាត់ស្ដាំរបស់សំឡាងគាត់ឆ្វេងរបស់លងសំឡាងជង្គង់ស្ដាំរបស់ញ៉េសិតថែមមកឆ្វេងទៅមួយទៀតឆ្វេងមួយទៀតអូញ៉ាតឹមកងពាន់ទី3សោវៃគ្នាដូចផ្ទះទីតោកងពាន់ទី4កងពាន់ទី5បដាគ្នាដើរលេងហើយរុញទួលទៅទាំងពីរទៀតថ្ងៃពេលនេះមិនថ្ងៃនេះទេគឺកីឡាករលងសំឡាងនៅពីខាងក្រោមញ៉េសិតវិញម្ដងហើយទៀតឆ្វេងរបស់លងសំឡាងស្ដាំរបស់ញ៉េសិតបោះជង្គង់ស្ដាំមួយទៅមួយមកដូចចំគោលដៅដូចគ្នាទេកាច់រមៀលពីខាងក្រោមក៏អូនវាយដែរចប់ទឹកទី3ជាថ្ងៃសង្វៀន73នាំជ្រូកអ្នកបដាច់មុខដោយ Ginsberg ស្រាបៀរដែលផ្លិតចេញពីស្រូវសាឡៃនឹងការហប់ស្រស់ជាភេបការដុសនៅតំបន់កម្រមួយចំនួនបច្ចេកជាចុងក្រោយរបស់លំងដែលប្រើប្រាស់ម៉ាស៊ីនផលិតស្រាបៀរលំដាប់កំពូលពិភពលោកនឹងមានតម្លៃថ្លៃ Macronest ទៅធ្វើគ្រប់ដំណក់ស្រាបៀរ Ginsberg ពោពេញដោយក្លិនឈ្ងុយឈ្ងុយស្រូវសាឡៃឈ្ងុយការហប់ស្រស់ឈ្ងុយស្រាបៀរលំងឈ្ងុយលើសពីស្រាបៀរធម្មតា Ginsberg លើដោយជំនឿជាលំងគុណភាពលំងពិសារកាទូទួលខុសត្រូវអ្នកឲ្យទឹកចេញក្រៅគូពិសេសទី2ទឹកទី4ទឹកទី4បង្គោលក្រហមឡុងសំឡាងបង្គោលខៀវញ៉េសិតចូលទៀតបោះជង្គង់ឡើងជង្គង់ស្ដាំរបស់ឡុងសំឡាងបោះសុំទោសញ៉េសិតញ៉េសិតជង្គង់ស្ដាំរបស់គេបានល្អដែរដាក់សម្ពាធទៅលើកីឡាករឡុងសំឡាងញឹកញាប់ដែរគេរត់ឆ្វេងរបស់គាត់ស្រត់ឆ្វេងទៀតរបស់ឡុងសំឡាងធាក់ទល់គាត់ឆ្វេងរបស់លងសំឡាងដែលឆ្វេងរបស់លងសំឡាងញ៉េសិតត្របាចាប់អោបបោះជង្គង់ស្ដាំថែមជង្គង់ឆ្វេងទៅមួយទៀតថែមអាស្ដាំមើលមួយទៀតទៅមិនបានលងសំឡាងកាច់ផ្ដួលទៅមុនឥឡូវដល់លើកអាជើងស្ដាំរត់ទៅបងឡើងជង្គង់គេកាច់ទៅប្រងអូម៉ាត់កាច់គ្នាទៀតកវីកវាន់ទៀតអញ្ញាកណាញ៉ែទៀតញ៉េសិតរំកិលចូលញ៉េសិតរំកិលចូលដែលឆ្វេងរបស់ឡុងសំឡាងកែងរੂរបស់ញ៉េសិតកាច់កាច់ទៀតកាច់គ្នាទៀតកាច់គ្នាទៀតទួលទៅទាំងពីរទៀតឆ្វេងរបស់សំឡាងឆ្វេងរបស់សំឡាងម៉ាត់ឆ្វេងរបស់សំឡាងថែមទៀតញ៉េសិតឡើងជង្គង់ស្ដាំជង្គង់ស្ដាំ2ជង្គង់3ជង្គង់កាក់ទល់មួយទៅមួយមកដូចគ្នា
ាត់ឆ្វេងរបស់លងសំឡាងជង្គង់ស្ដាំរបស់ញេថែមកឆ្វេងឆ្វេងពីជង្គង់ថែស្ដាំមួយទៀតអូញេសិតចូលគៀញេសិតដាក់សម្ពាធលងសំឡាងពីចម្ងាយលងសំឡាងដាក់សម្ពាធទៅញេសិតធាក់ទល់ហោះធាក់ទល់មួយគ្នាមួយមួយទៅមួយមកមកឆ្វេងជង្គង់ស្ដាំជង្គង់ស្ដាំជង្គង់ស្ដាំបីជង្គង់របស់ញេសិតចូលចង្កានីផុតបិចពេញអត់បានទេធ្លាក់ស្រប់ហើយសំណាងថមថយសំណាងបដូរយុទ្ធសាស្ត្រលេងក្តាប់ដៃវិញចូលគាត់ឆ្វេងរបស់សំណាងញែសិតរំកិលខ្លួនចូលត្រែឆ្វេងរបស់សំណាងចូលត្របាចាប់ជាប់ជង្គង់ស្ដាំរបស់ញែសិតទៅទៀតកាច់គ្នាផ្ដួលទៀតទៅទៀតទៅទៀតរុញរលទៅសំណាងក្រាបដូចមេមន់អញ្ចឹងចំតាត់គូតឲ្យគេចូលតើឲ្យទៀតបើគេដេញជាប់ហើយដេញជាប់មិនចំតាត់គូតឲ្យគេមិនក្រាបចំតាត់គូតហើយមួយទៀតត្រាច់ខាវស្ដាំយកឆ្វេងធាក់ទល់របស់សំឡាងយកស្ដាំធាក់ទល់ធាក់ទល់ម៉ាត់ឆ្វេងតែត្រូវខាវឆ្វេងចូលទៀតគាត់ឆ្វេងរបស់យេសិតគាត់ឆ្វេងរបស់សំឡាងចាប់គេជាប់បោះជង្គង់ចាប់ទឹកទី4ហឺមកជាស្រាប៊ីហ្គិនស៍បឺកក្នុងកម្មវិធីអភិបាលរបស់អ្នកនឹងមានឱកាសឈ្នះរង្វាន់ពីកម្មវិធីហ្គិនស៍បឺកអភិបាលផ្អែមល្ហែមលើទឹកឃ្មុំដែលរង្វាន់រួមមានទូរទស្សន៍ HD LED ចំនួន100គ្រឿងទូរទស្សន៍ម៉ូតូ Yamaha FZ ចំនួន10គ្រឿងនិងរង្វាន់ធំរថយន្ត Ford Ranger ឆ្នាំ2014មួយគ្រឿងក្នុងនោះក៏ថែមជូននៅសិភៅកត់ចំណងដៃដ៏ស្អាតរួមជាមួយនឹងស្រាវីហ្គិនស៍បឺកជាច្រើនកេះហ្គិនស៍បឺកផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ពីសាគ្រឿងស្រវឹងគប់បាក់បោអ្នកអត់ទឹកចេញក្រៅគូពិសេសទី2ទឹកទី5ដែលជាទឹកដាច់ត្រត់ជាចូលការប្រកួតទឹកទី5ដែលជាទឹកចុងក្រោយសម្រាប់កីឡាករទាំងពីរហើយ Direct ឆ្វេងរបស់លងសំណាងបានចំគោលដៅល្អទាត់ឆ្វេងរបស់លងសំណាងចាប់ជើងជាប់ប្រងជួរស្រែឡើងជង្គង់មួយទៀតរបស់កីឡាករញេសិតទាត់ស្ដាំរបស់ញេសិតឆ្វេងរបស់លងសំណាងចាប់ជើងជាប់ទៀតអបតុលមួយទៀតចាប់ជើងរាច់តាមមកទៀតគាត់ឆ្វេងរបស់សំណាងចេញតាមមកទៀតមុខកណោតបោះជង្គង់ស្ដាំរបស់ញេសិតជង្គង់ស្ដាំរបស់ញេសិតឆ្វេងរបស់លងសំណាងដែលឆ្វេងមួយញេសិតនៅតែព្យាយាមដេញតាមគាត់ស្ដាំមួយទៅមួយមកថែមឆ្វេងមួយទៅមួយមកដូចគ្នាទៀតចូលរបស់កីឡាករញេសិតមិនមានប្រសិទ្ធភាពគាត់ឆ្វេងរបស់លងសំឡាងម៉ាត់ស្ដាំរបស់ញេសិតដែលឆ្វេងរបស់លងសំឡាងហើយឆ្វេងដែលឆ្វេងរបស់លងសំឡាងជង្គង់ស្ដាំរបស់ញេសិតរុញរុញរុញគ្នាទៀតអាញាកដាលទប់ជាប់ទៀតញេសិតចូលញេសិតចូលដែលតាត់ឆ្វេងរបស់សំឡាងតាត់ស្ដាំរបស់សំឡាងឆ្វេងរបស់សំឡាងញេសិតនៅតែព្យាយាមដេញតាមគេដកឃ្លាថយយើងដេញតាមគេវាចំមួយជង្គង់របស់កីឡាករញេសិតចាប់កាច់លើផ្ដួលទៅទៀតទោះជាប់មួយទៀតអរអាយងើបឡើងទៀតទូម៉ាត់ធាក់ទល់ធាក់ទល់របស់ញេសិតជង្គង់របស់ញេសិតឲ្យតែចូលគេជង្គង់ស្ដាំរបស់ញេសិតឡើងបានទៅទៀតចូលគាត់ស្ដាំរបស់ញេសិតស្ដាំរបស់ញេសិតឆ្វេងរបស់លងសំឡាងទល់គ្នាទៅវិញទៅមកមិនឆក់ចូលម៉ាត់ឆ្វេងប
ាត់ស្ដាំបោះជង្គង់ស្ដាំរបស់ញេសិតជង្គង់ស្ដាំជង្គង់ស្ដាំរុញកីឡាករឡុងសំឡាងពោពីលើមួយទៀតអាយ៉ាយ៉ាមកចប់ដល់ទី5ហើយទឹក5ចប់ហើយយាយម៉ៃឥឡូវណាសូមបើកសំឡេងឮមីក្រូហ្វូនអើការប្រកាសលទ្ធផលនៅពេលបន្តិចទៀតទេបាទលទ្ធផលចេញហើយចេញហើយខៀវឬមួយក៏ក្រហមបង្គោលខៀវឈ្នះបង្គោលក្រហមដោយពិនទូគឺកីឡាករបង្គោលខៀវជាអ្នកទទួលបានជ័យជំនះនៅក្នុងការប្រកួតអូនហើយកែវហើយគូបានទាយប្រ
รอหายโอนายได้ไว้ที่วันตีกลุ่มโอนนั้นเมย์มายครูตีทักกูบอกเมย์มายอานั้นชอบชายเพราะในหมายกองก็บายโอนายเมย์มายก็ใส่โอนกลมกันไอก่อนตุยมาไรก็ตนำกันเปลี่ยมเปลี่ยมเตอร์เปอร์ไอบองจำกันเปลี่ยมเปลี่ยมเตอร์เปอร์ไอบองจำบองสกจัดเธอตามบองสกจัดโตแต่เธอตามตามเปลี่ยมบอลตามฟลอใส่โอนายเกท้าชั่วสายตอนกระดายโอนกลมกันไอเกท้ายอกได้ตอนกระดายจังคอมสกาดดอกสรอกปนโลกยังยุ่มทั้งไงบองคอมสกาดดอกสรอกปนโลกยังยุ่มทั้งไงรัวจองบานสรองใส่รัวใต้จัดจองบานสรองใส่มองถนัดถนอมใบบองลายโอนายโอนเปิ้ลโอนกลมนายอยู่มาเนี่ยอู้ช้ำกลายกลายจองใบตัวพร้อมเมื่อนี้รอหายโอนายกายว่าครูบ้านตีรอหายโอนายกายว่าครูบ้านตีตรงโอนไม่มายครูที่ทักกูบอกไม่มายอานั้นชาวชายเพราะในหมายก็ก็หมายโอนายไม่หมายก็ใส่โอนกลมกันให้ก่อนตุยมาไรก็ตนำกันเปลี่ยมเปลี่ยมเตอร์เปอร์ไอบองจำกันเปลี่ยมเปลี่ยมเตอร์เปอร์ไอบองจำบองสมจัดเพื่อตามบองสมจัดโปรแต่เพื่อตามตามพี่บอลดำสรอใส่โอนนายเกท้าชั่วสายตอกระดายโอนกลม